វិធីសាស្ត្រទី21សម្រាប់ខ្លោនកាពះពវៀនឬដងបាតទល់មួកចាស់បុរាណលោកឲ្យយកផ្លែអង្គញ់ក្របថ្នោតមើមខ្ទឹមដីផ្លៃជីសង្កហុំយកទាំងអស់យកទៅកំឡោចដកតដីផ្លៃមួយចេញទេហើយប្រមូលទាំងអស់ហ្នឹងយកមកត្រាំស្រាឬក៏ដាំផឹក